នុស្សម្នាក់ម្នាក់មានវិធីសាស្ត្រក្នុងការបង្ហាញពីសេចក្តីស្រឡាញ់ផ្សេងផ្សេងគ្នាសម្រាប់ទស្សនិកជនវិញណាគិតថាវិធីសាស្ត្រណាមួយដែលពិសេសជាងគេយើងមានការស្រឡាញ់គ្នាទៅវិញទៅមកការស្រឡាញ់សម្រាប់សហគមន៍និងការស្រឡាញ់ផ្សេងផ្សេងពីយុវវ័យនៅទូទាំងប្រទេសកម្ពុជាតើវិធីមួយណាដែលអ្នកគិតថាល្អជាងគេសម្រាប់អ្នកហើយយើងនឹងមានអ្វីដែលអស្ចារ្យជាច្រើនទៀតសម្រាប់អ្នកត្រីនេះកុំភ្លេចរងចាំទស្សនាប្រចាំថ្ងៃក្រោយតែឥឡូវនេះយើងចាប់ផ្ដើមនឹងរឿងភាគដ៏លុយរបស់យើងទាំងអស់គ្នាបងយើងពិតជាអស្ចារ្យមែនតើចាអស្ចារ្យមែនតើអូខេស្វាគមន៍ដល់អ្នកទាំងអស់គ្នាមកកាន់កម្មវិធីលោក9សួស្តីបងប្អូនទាំងអស់គ្នាចុចចុចបាល់លោ9អត់ចាហើយចុចចំណាយខាងអ្នករួមវិញអូចុចវិញមកទាំងអស់គ្នាចាបាទហើយបងមានបានចុចឈ្មោះរួមម៉ារីសនអាបេបង្កើតកំណត់ត្រាពិភពលោកហើយនៅបាទចាយើងមានពេលដល់ទៅ2ខែទៀតដើម្បីត្រៀមរួមទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាដើម្បីបង្ហាញភាពសាមគ្គីភាពក៏ដូចជាបង្ហាញភាពបីល្បាញដល់ប្រទេសកម្ពុជាយើងផងដែរចាហើយយើងក៏សូមអរគុណទៅដល់ក្រុមរួមក៏ដូចជាខាងតន្ត្រីករដែលបានធ្វើឲ្យកម្មវិធីយើងកាន់តែមានបរិយាកាសរីករាយហើយអស្ចារ្យមែនទែនបាទហើយយើងនឹងជួបក្នុងពេលបន្តិចទៀតនេះជាមួយនឹងបទចម្រៀងស្នេហាតើគាត់អាចកែប្រែខ្លួនពីកុមារនៅតាមផ្លូវមកជាតន្ត្រីករដោយរបៀបណាចាឥឡូវបងប្អូនមកកាន់កម្មវិធីរបស់យើងវិញសូមស្វាគមន៍ម្ដងទៀតមកកាន់កម្មវិធី109ចំរៀងចានាងជារឿងស្នេហាទុកសោកប្រសាសោកកាយំញែកថ្ងៃច័ន្ទជប់គ្នាអង្គីបបែកទុកសោកសម្រេចគួរអាណិតណាសាយលាដែរក៏ដងទៅឃើញគ្នាឥឡូវមិនសូវស្ដាប់ចាស់ចង់ជៀងមកថ្មីបំភ័យគ្នាខ្លះឲ្យខំយុទាំងប្រឹងប្រែងសុភាជាវាអោឆ្ងាខ្ញុំចូលញ៉ាំទូជិះបត់នេះសុំញ៉ាំកំខំខ្ញុំបរិយាយនំមានតម្លៃអាស្រ័យចកាយសុំញ៉ាំសบายសុខសាន្តចុះអើយបាទសូមសម្លេងស្វាគមន៍ដល់ក្រុមខ្មែរធីនមួយមកបាទចាសសួស្តីបងបងអូយយ៉ារោមមិញយើងឃើញគាត់សម្ដែងនៅក្នុងកម្មវិធីយើងមិញមានតែ6នាក់តែឥឡូវច្រើនមែនតើបាទចានិយាយចឹងបងមានសមាជិកឲ្យប្រកាសម៉ាអ្នកអើបាទតើក៏ពិតទៅក្រុមមន្ត្រីខ្មែរធីនមានសមាជិកទាំងអស់11នាក់តើបងបង្កើតក្រុមអស់រយៈពេលប៉ុន្មានឆ្នាំហើយបងគម្រោងខ្មែរធីននេះយើងចាប់ផ្ដើមពីឆ្នាំ2007មកអូតើខ្ញុំដឹងបងដូចជាអ្នកបង្កើតក្រុមនោះឡើងបងអូបាទខ្ញុំបាទជាអ្នកបង្កើតក្រុមមន្ត្រីកុមារកំព្រានេះឡើងបាទចាអញ្ចឹងបងអាចប្រាប់ពីមូលហេតុដែលបងបង្កើតក្រុមឡើងបានទេបងតាំងក៏ពិតទៅខ្ញុំជាយុវជនអនាថាពីដំបងឡើយហើយខ្ញុំមកទីក្រុងភ្នំពេញនេះអត់មានទីស្នាក់អាស្រ័យទេមុននឹងខ្ញុំបានមកនៅវត្តខ្ញុំបានស្នាក់នៅតាមវិថីដងផ្លូវហ្នឹងណាបាទប៉ុន្តែដោយសារការតាំងចិត្តរបស់ខ្ញុំខ្ញុំគិតថាបើសិនជាខ្ញុំមិនទៅសាលារៀនទេគឺគ្មានអនាគតទេអញ្ចឹងខ្ញុំដាក់ចិត្តថាទោះបីខ្ញុំអត់មានលុយក៏ដោយប៉ុន្តែការតាំងចិត្តរបស់ខ្ញុំខ្ញុំចង់បានចំណេះដឹងទៅថ្ងៃអនាគតខ្ញុំព្យាយាមរៀនខ្ញុំរៀនរហូតដល់
ខ្ញុំបានជោគជ័យខ្ញុំបានរៀនដល់មហាវិទ្យាល័យប៉ុន្តែអ្វីដែលខ្ញុំរៀននឹងគឺមិត្តភ័ក្តិរបស់ខ្ញុំបានជួយលើកទឹកចិត្តខ្ញុំមានមិត្តភ័ក្តិនៅប្រទេសជប៉ុនមិត្តភ័ក្តិនៅប្រទេសអាមេរិកនិងមិត្តភ័ក្តិនៅប្រទេសស៊ីអែតគេបានជួយខ្ញុំអញ្ចឹងហើយអ្វីដែលគេជួយខ្ញុំនឹងខ្ញុំចង់ចែករំលែកនៅសមត្ថភាពរបស់ខ្ញុំនឹងជូនមិត្តភ័ក្តិក្មេងកំព្រាជនអនាថាទាំងអស់គ្នានឹងបាទសូមសួរបងខាងនេះបន្តិចបងសុបិនចាបងសុបិនបងគិតថាបងមានផលលំបាកអត់នៅពេលដែលបងចូលរួមនៅក្នុងក្រុមខ្មែរធីនអញ្ចឹងហ៎បងមុនដំបូងខ្ញុំថាជាផលលំបាកដែរតែដល់ពេលដែលខ្ញុំគិតថាពេលដែលខ្ញុំមានជាអាជីពឬលេងភ្លេងអញ្ចឹងអាចជួយផ្ដល់នៅកម្លាំងចិត្តដល់ក្មេងអនាថាដែលនៅជំនាន់ក្រោយៗដែលគេហ្នឹងអត់មានការងារធ្វើនឹងឲ្យគេជួយដូចជារូបខ្ញុំអញ្ចឹងណាថាចុះសុំសួរបងប្រុសខាងនេះបងគិតថាតន្ត្រីអាចជួយអាយុវ័យយើងហ្នឹងដូចថាមិនខ្លះទៅបងបាទខ្ញុំគិតថាតន្ត្រីហ្នឹងអាចជួយឲ្យយុវជនរបស់យើងហ្នឹងជៀសឆ្ងាយពីគ្រឿងញៀនហើយធ្វើឲ្យយុវជនរបស់យើងផ្ដោតអារម្មណ៍ទៅសក្តីស្រឡាញ់អ្វីដែលយើងមានគឺយើងជួយចែករំលែកគ្នាទៅវិញទៅមកចាអូយពិសេសមែនតើយ៉ារ៉ូចាឥឡូវនេះសុំសួរខាងបងស៊ីដនបន្តិចចាបងដែលមានជួបឬថាផលវិបាកនៅពេលដែលបងសហការគ្នាជាក្រុមអត់បងធម្មតានៅពេលដែលយើងលេងជាក្រុមអីមួយអញ្ចឹងចាប់ដើមលេងមួយអញ្ចឹងវាតែតែមានការខុសហើយត្រូវការប្រជុំនៅជុំការទៅអ្នកខាខឹងអញ្ចឹងសង្កត់ថាដាក់ហ្គីតាចោលដើរចោះទៅ10អ្នកកំណត់អត់ដូចគ្នាបាទគឺខុសគ្នាទាំង10អញ្ចឹងអាការអំបានហ្នឹងវាកើតឡើងពីកំណត់ខ្វែងកំណត់គ្នាប៉ុន្តែដោយសារតែយើងសាមគ្គីភាពគ្នាជាក្រុមអញ្ចឹងយើងធ្លុងជាកំណត់មួយបាទបាទហើយការរបោហ្នឹងគឺវារលូនទៅតាមហ្នឹងដែរបាទអរអរគុណច្រើនបងតើបងអាចដោះស្រាយវាដល់របៀបណាទៅបងនៅពេលដែលមានបញ្ហាក្រុមអញ្ចឹងបាទបងមានបងសុភ័ក្រគាត់ជាអ្នករៀបចំអញ្ចឹងគាត់ព្យាយាមទាញយកមូលហេតុអីដែលខុសដើម្បីធ្វើឲ្យក្រុមហ្នឹងត្រូវឡើងវិញបាទបាទតាបើជិលអស់មែនបងសំអូនខ្ញុំដូចជាឆ្ងល់ដល់បងហេតុអីបានជាបងបង្កើតក្រុមតន្ត្រីអញ្ចឹងមិនព្រមទៅបង្កើតក្រុមអីផ្សេងផ្សេងទៀតទៅក្រុមតន្ត្រីយើងកើតឡើងពីកុមារកំព្រាហើយដែលកើតចេញឡើងពីការប្រួយផ្ដើមពីបងសំភ័ក្របាទហើយគាត់ចង់ឲ្យអ្នកនរអស់គ្នាដែលជាកុមារកំព្រាហ្នឹងគឺយកតន្ត្រីដើម្បីបន្លប់នៅភាពសោកការរបស់ពួកគាត់ពីមុនមកហើយឲ្យមកចូលរួមតន្ត្រីហើយក្រុមតន្ត្រីពួកយើងកើតឡើងនេះគឺដើម្បីឲ្យយុវជនទាំងអស់គ្នាចេះស្រឡាញ់គ្នាបាទអរគុណច្រើនដោយសារតែពេលវេលាយើងដល់ទីកំណត់ហើយអញ្ចឹងតើបងសំភ័កមានពិភពអ្វីផ្ដាំផ្ញើចុងក្រោយទៅកាន់ទស្សនិកជនរបស់យើងបាទអរគុណខ្ញុំបាទជាប្រធានក្រុមខ្មែរធីនខ្ញុំបាទសូមផ្ដាំផ្ញើទៅដល់យុវជនទាំងអស់គ្នាគឺយើងព្យាយាមធ្វើការជាក្រុមដើម្បីជោគជ័យទាំងអស់គ្នាទោះជោគជ័យនឹងវាត្រូវការពេលវេលាក៏ដោយប៉ុន្តែយើងត្រូវការសហការជាក្រុមដើម្បីជោគជ័យទាំងអស់គ្នា